សម្ដេចតេជោហ៊ុនសែនបានបញ្ជាក់យ៉ាងច្បាស់ថាទោះបីកម្ពុជាស្ថិតនៅក្នុងស្ថានភាពបែបណាក៏ដោយក៏ខ្ញុំនៅជាមួយបងប្អូនជានិច្ចសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី5ខែឧសភាឆ្នាំ2018នេះបានថ្លែងអំណរគុណទៅដល់បងប្អូនជនរួមជាតិដែលមានជំនឿលើការដឹកនាំរបស់សម្ដេចហើយនៅតែបន្តគាំទ្រនិងបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ឆ្នាំ2018ខាងមុខនេះជាមួយគ្នានេះសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ថាទោះបីកម្ពុជាស្ថិតនៅក្នុងស្ថានភាពបែបណាក៏ដោយក៏សម្ដេចនៅជាមួយបងប្អូនជានិច្ចទំព័រ Facebook ផ្លូវការរបស់សម្ដេចហ៊ុនសែននៅថ្ងៃទី5ខែឧសភាឆ្នាំ2018នេះបានសរសេរយ៉ាងដូចនេះថាតាមរយៈរូបថតមួយសន្លឹកនេះគឺបានបញ្ជាក់ច្បាស់ថាកម្ពុជាពីមុនយ៉ាងណាហើយកម្ពុជាសប្តាហ៍ថ្ងៃរីកចម្រើនយ៉ាងណាទោះបីកម្ពុជាស្ថិតនៅក្នុងស្ថានភាពបែបណាក៏ដោយក៏សម្ដេចនៅជាមួយបងប្អូនជានិច្ចប្រមុខដឹកនាំកម្ពុជាបានបន្តទៀតថាអរគុណភារកិច្ចជាទីស្រឡាញ់និងអរគុណដល់បងប្អូនជនរួមជាតិដែលមានជំនឿលើការដឹកនាំរបស់សម្ដេចហើយនៅតែគាំទ្រនិងបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាជូនពរបងប្អូនបានសប្បាយរីករាយថ្ងៃសៅរ៍និងធ្វើដំណើរកំសាន្តជិតឆ្ងាយមានសុខសវត្ថិភាពគ្រប់គ្នាសូមជម្រាបថាកចបបានចាប់ផ្ដើមការចុះបញ្ជីគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតនិងបញ្ជីឈ្មោះបេក្ខជនតំណាងរាស្ត្រសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ឆ្នាំ2018ក្នុងរយៈពេល15ថ្ងៃចាប់ពីថ្ងៃទី30ខែមេសាដល់ថ្ងៃទី14ខែឧសភាឆ្នាំ2018យ៉ាងណាក៏ដោយរហូតមកដល់ពេលនេះមានគណៈបកភ្លើងទៀននិងគណៈបកអំណាចខ្មែរប៉ុណ្ណោះដែលបានប្រកាសមិនចូលរួមការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ឆ្នាំ2018ក៏ប៉ុន្តែបីជាគណៈបកទាំងពីរនេះមិនចូលរួមក្តីក៏មានគណៈបកនយោបាយជាច្រើនទៀតបានប្រកាសចូលរួមការបោះឆ្នោតនៅចុងខែកក្កដាខាងមុខនេះផងដែរអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានឲ្យដឹងថាការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នៅពេលនេះនឹងមានគណៈបកនយោបាយជាច្រើនបានចុះឈ្មោះបោះឆ្នោតច្រើនជាងអាណត្តិមុនការរំពឹងទុកគឺមានគណៈបកច្រើនជាង10ចូលរួមក្នុងការបោះឆ្នោតអាណត្តិនេះឧបធមធំដោយ website កំសាន្ត188asia.com Say Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ